เรื่องมะเรเจกรรมฐานนิกะเทพระบรมศาสดาตรงปรกนภิกขุเนจำรานมะเรเจกรรมฐานภิกขุองค์นี้บานเรียนกรรมฐานក្នុងสำนักพระศาสดาให้กราบถวายบังคมเลียพระองค์ទៅបំពេញសមណធម៌ក្នុងព្រៃស្ងាត់មួយការបំពេញសមណធម៌มันបានលទ្ធផលដល់ភិក្ខុអង្គនោះឡើយដូច្នេះហើយភិក្ខុរូបនោះបានវិលត្រឡប់មកគាល់ព្រះសាស្តាវិញដើម្បីសុំផ្លាស់ព្រះកម្មដ្ឋានថ្មីមួយទៀតលុះមកដល់ពាក់កណ្ដាលផ្លូវក៏បានឃើញនៅថ្ងៃបណ្ដាកូនព្រិចព្រិចក្នុងកមហរដូវនិងពពុះទឹកដែលប៉ោងឡើងហើយបែកទៅវិញដោយអំណាចនៃខ្សែទឹកហូរទើបកំណត់យកជាអារម្មណ៍ថាថ្ងៃបណ្ដាកូននេះកើតមានក្នុងកមហរដូវរមែងឃើញច្បាស់ដល់បុគ្គលដែលឈរក្នុងទីឆ្ងាយដូចជាមានរូបរាងតែមិនឃើញច្បាស់ដល់បុគ្គលដែលបានចូលមកចិត្តយ៉ាងណាមិញអត្តភាពនេះក៏មានដូចរូបរាងយ៉ាងនោះដែរព្រោះកើតហើយតែងវិនាសវិញក្នុងទីបំផុតព្រះសាស្តាទ្រង់ជ្រាបហើយទ្រង់បញ្ចេញព្រះរស្មីដូចជាទ្រង់ប្រថាប់ក្នុងទីចំពោះមុខហើយទ្រង់ត្រាស់នៅប្រគាថានេះថាភេនុបមង្គកាយមិមាំងវិតិតវាមរិចេធម្មាំងអភិសម្ពុទ្ធានោឆេធវាអ្នកមានរសៈបពបពភកានិអទេសនងមជ្ឈរាជសៈកេឆេភិក្ខុការបណ្ដឹងច្បាស់នៅកាយនេះថាដូចដុំពពុះទឹកដឹងច្បាស់នៅកាយនេះថាមានសភាពដូចជាព្រិចថ្ងៃគប្បីកាត់នៅផ្កាជាប្រធាននៃមាគឺវត្តដាក់3ទៅកានស្ថានជាទីមិនឃើញនៃមច្ចរាជសូមអនុមោទនា